សូមថ្លែងនូវអំណរអរគុណដល់ចំពោះបងសូមក្រុមគ្រួសារមិនបានស្គាល់ឈ្មោះទេតែបានចូលរួមចំណែកនៅក្នុងពុទ្ធសាសនាហើយជាកន្លែងដែលសាមណសិស្សសុខសាន្តសុខណាស់ភាពក៏សូមបែរនៅអំណរគុណចំពោះក្រុមគ្រួសារបងស្រីដែលចូលរួមកសាងនៅមហាកុដិដែលមានបណ្ដោយ102ម៉ែត្រទៅទាំង11ម៉ែត្រស្មើ17បន្ទប់ឥឡូវគឺឲ្យលើឲ្យចាប់ដើមក្រាករោចឹងបងស្រីក៏មានសិទ្ធិជាចាត់ការបានចូលរួមហើយចំនួន40កែហើយនៅខ្វះ500កែទៀតញាតិញោមតែមិនសិនញាតិញោមមានសិទ្ធិជាចាត់ការការចូលរួមនៅការោក្នុងកែគឺ50,000 រៀលណាមិនគឺសូមចម្រើនពរក៏សូមជូនពរញោមណាក្រុមបងប្រុសស្រីទទួលពររបស់ព្រះទាំងឡាយបងប្រកាសុខភាពល្អទៅទីណាកន្លែងណាណាដើម្បីនៅក្នុងក្រត្រង់នៅក្នុងពុទ្ធសាសនាណារហូតតទៅសូមជូនពរបងណាកុំឲ្យមានរោគពៀសុខឲ្យមានកំឡុងរហូតតទៅណាហើយកុំឲ្យចាស់ណាឲ្យនៅតែកំឡុងប៉ុណ្ណឹងទៅណាចាំបច្ចុប្បន្នទាំងអនាគតអនុមោទយានីសូមថ្លែងអំណរគុណចំពោះបងណាលោកហេងរស្មីនិងបរិយាប្រណបតាបត្រីបានចូលរួមប្រគេនឆឹងណាដល់អត្តភាពតសូមជូនបុណ្យទុកុសលញោមសុខភាពល្អ